Knong Oka, a June Jupe, some nine cacos, some Jumoy, Ayadam Kio Canyaret, Rot Matraker Song Permin, no Pret Night Dom Cats of Pitch, Nampi Pompey Mui, Nets Rage and Nak Click High, Pratin Samacomodity, Apiret, the Break Mire Avatar, Ban Jim Rip Peace, Kamba Pip Gang Ye, Del Samacomodity, some right and what Ban Knori Jet Bill, Jim Wichnam Knomony, Knong Kaka, Teresa, Capi Dam Ray, Arunok Knong Pray, Ban Jan Law. តាមរយៈនេះដែរអ្នកស្រីចិនដាឃ្លីខៃបានគោរពស្នើសុំមតិយោបល់បន្ថែមពីអាយដាមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធដែលជាប្រធានកិត្តិយសសមាគមមនុស្សធិអភិរក្សដំរីខ្មែររៃអវតារដើម្បីបន្តកិច្ចការងារទៅមុខបន្ថែមទៀតពិសេសតេតតងបញ្ហាថែរក្សាអភិរក្សដំរីនៅក្នុងស្រុកខ្មែរដោយធ្វើយ៉ាងណាដើម្បីបង្កាត់ពូជឲ្យដំរីញីមានកូនហើយបានកើតនៅក្នុងស្រុកខ្មែរ បច្ចុប្បន្ននេះសមាគមមូលនិធិអភិរក្សដំរីខ្មែររៃអវតារនៅខេត្តរតនគិរីបានចិញ្ចឹមដំរីចំនួន3ក្បាលមានញីមួយឈ្មោះពីរក្បាលហើយដំរីឈ្មោលបានបង្កាត់ពូជជាមួយដំរីញីរយៈពេល5ឆ្នាំរួចហើយមកដល់ពេលនេះដំរីញីមានអាការៈខុសប្លែកហាក់ដូចជាពស់ធំដូច្នេះនៅសល់តែរយៈពេល ជូនពីគម្រោងរៀបចំជារាត្រីសមសដោយជារៀងរាល់ឆ្នាំដើម្បីប្រមូលនៅមូលនិធិពីសម្រាប់សិជននានាសម្រាប់ទុកជួយទ្រទ្រង់ដល់សមាគមមូលនិធិអភិរក្សដំរីខ្មែររៃអវតារតាមរយៈគម្រោងនេះដោយសារបញ្ហានៃការឆ្លងរីរាលដាលនៃជំងឺកូវីដ-19ក្រុមការងារក្រុងមិនធ្វើជាកម្មវិធីពេលយប់ដែលមានអ្នកចូលរួមច្រើននោះទេដែលប្តូរមកធ្វើពេលថ្ងៃវិញដើម្បីងាយស្រួលក្នុងការរៀបចំសម្រាប់អ្នកចូលរួមមានគម្លាតគ្នាស្របតាមការណែនាំរបស់ក្រសួងសុខ
រដ្ឋមន្ត្រីខៀវកញ្ញារិតរដ្ឋមន្ត្រីក្រសួងបរិស្ថានក៏ដូចជាសប្បុរសជននានាដែលជានិច្ចកាលតែងតែបានជួយឧបត្ថម្ភគាំទ្រដល់សមាគមមូលនិធិអភិរក្សដំរីខ្មែររីអវតារក្នុងការថែរក្សានិងការពារសត្វដំរីនៅក្នុងប្រទេសកម្ពុជាឲ្យបានគង់វង្សនិងមានចរន្តបន្ថែមទៀតទៅថ្ងៃអនាគត អាយដំរដ្ឋមន្ត្រីខៀវកញ្ញារិតបានបញ្ជាក់ពីចំហក្នុងការបន្តចូលរួមគាំទ្រដល់សកម្មភាពនានារបស់សមាគមមូលនិធិអភិរក្សដំរីខ្មែររីអវតារដែលបានដើរតួនាទីដ៏សំខាន់ក្នុងការថែរក្សាអភិរក្សសត្វដំរីនៅក្នុងប្រទេសកម្ពុជា